បាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបំណងចង់បានម៉ាស៊ីនបត់ទឹកសុទ្ធណាបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំនាំជូនពុកម៉ែបងប្អូនជាមួយនឹងឈុតម៉ាស៊ីនបត់ទឹកសុទ្ធមួយគ្រឿងជាឈុតលក្ខណៈគ្រួសារបាទម៉ាស៊ីននេះគឺក្នុង1ម៉ោងវាមានកម្លាំងសម្រាញ់បានរហូតដល់300លីត្របាទអញ្ចឹងមានន័យថាក្នុង1ម៉ោងវាផលិតបាន300លីត្របាទអញ្ចឹង set នេះគឺជា set VIP បាទយើងប្រើជាមួយនឹងទឹកគីឡូបាទអញ្ចឹងចំពោះម៉ាស៊ីននេះគឺវាមានសមត្ថភាពខ្លាំងណាបងប្អូនបាទអាចចម្រោះទឹកគ្រប់ប្រភេទមិនថាទឹកស្រះទឹកត្រពាំងទឹកទន្លេទឹកដងឬក៏ទឹកគីឡូទេគឺយើងអាចចម្រោះបានទាំងអស់បាទចឹងនៅក្នុងកញ្ចប់ហ្នឹងគឺពុកម៉ែបងប្អូនចាំតែចូលប្រើបាទដូចជាក់ស្ដែងពុកម៉ែបងប្អូនឃើញអញ្ចឹងគឺនេះគឺក្រុមការងារយើងខ្ញុំចុះមកធ្វើការរៀបចំជូនបាទដល់ទីតាំងតែម្ដងបាទមិនថាពុកម៉ែបងប្អូននៅខាងបណ្ដាខេត្តណាទេបាទតំបន់ណាដាច់ស្រយាលប៉ុណ្ណាទេគឺខាងខ្ញុំទៅដល់ទាំងអស់បាទសំខាន់ឲ្យតែពុកម៉ែបងប្អូនទិញជាកញ្ចប់បែបនេះគឺងាយស្រួលបាទជាងពុកម៉ែបងប្អូនរៀបចំទៅទីតាំងបែបហ្នឹងមកមានទឹកមានភ្លើងសម្រាប់ធ្វើការតេស្តម៉ាស៊ីនបាទអញ្ចឹងពុកម៉ែបងប្អូនងាយស្រួលមែនតើបាទអត់ពិបាកក្នុងការទៅទិញហើយយកមកវាឡើងខ្លួនឯងទេអត់ពិបាកទេបាទអញ្ចឹងនៅពេលដែលតម្លើងរួចនេះគឺខាងខ្ញុំមានការបង្ហាត់បង្រៀនទេការប្រើប្រាស់ម៉ាស៊ីនបាទការ workshop ជាមួយនឹងដបកន្លះលីត្របែបនេះបាទអានេះគឺគឺសុទ្ធតែយើងឆ្លងកាត់ការបង្រៀនហើយបាទការច្រកការលាងបាទហើយនឹងធុង20លីត្រមេជារួមទៅគឺមកកញ្ចប់នេះគឺបងប្អូនចំណេញមែនតើបាទរៀនមកចប់មកបាទតាំងពី A ដល់ Z គឺយើងចេះទាំងអស់បាទពីការថែទាំម៉ាស៊ីនបាទការប្រើប្រាស់បែបម៉េចឲ្យវាមានគុណភាពល្អបាទជាទៅជារួមទៅម៉ាស៊ីនគឺយើងអាចប្រៀបធៀបវាជាមួយនឹងកម្លាំងមនុស្សចឹងបើករណីថាយើងប្រើច្រើនវាក៏តាមនឹងចឹងណាបងប្អូនបាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការម៉ាស៊ីនបាទមិនថាជាខ្នាតទូចបែបហ្នឹងឬក៏ខ្នាតធំធំឯងបាទយើងមានជា set ធម្មតានិង set VIP ក្នុង stock បាទសម្រាប់ពុកម៉ែបងប្អូនចង់បានម៉ាស៊ីនដែលមានគុណភាពល្អដូចជាកាន់តែឆ្ងាញ់នេះពុកម៉ែបងប្អូនអាចប្រើប្រាស់ជាមួយនឹង set VIP នេះ។